rum op o sato pe ni dara chumri te bop trak nang chi ribit ban khoy mok kon pro dombong hai keu pat chi ku ai khnang khlang na kraoy pi dara chumri te bop trak prakas po pu nang minchak pi phet kon nang knong tai dai chi damak chim roba lok chi david ka pi phet thmai thmai kenlong te hai nu mahajon ne kontro chi chran ko kompong tai tan tang rong cham khoy mok muat kon dombong roba dara pro srey tang pi buong ni yang khlang nang knong nu mahajon ko tan tang cham meu tha ta kon ប្រុសដំបងរបស់ទេពបុត្រនឹងជីដេវីតខ្ជូតយ៉ាងណាទៅបើអ្នកម៉ាក់នឹងលោកប៉ាស្អាតនឹងសង្ហាបែបនេះនោះជាក់ស្ដែងនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2023ក្រោយរងចាំអរិយាពេល9ខែ10ថ្ងៃទីបំផុតតារាជំនាញទេពបុត្របានសម្រាលកូនប្រុសរួចរាល់ហើយដោយអ្នកម៉ាក់នឹងកូនមានសុខភាពល្អដូចគ្នាហើយនៅក្នុងនោះផងដែរកូនប្រុសដំបងរបស់ទេពបុត្រនឹងជីដេវីតគឺត្រូវបានអ្នកម៉ាក់នឹងលោកប៉ាដាក់ឈ្មោះឲ្យ យ៉ាងពីរោះសាកសមទៅនឹងមុខមាត់ដ៏គួរឲ្យស្រឡាញ់ថាអាល់បឺតចាប់មកមកបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីដែលតកតងទៅនឹងតារាចម្រៀងទេពបុត្រចាប់ពេលនេះគឺមានបានសម្រាប់កូនប្រុសដោយជោគជ័យគឺមានសុខភាពល្អទាំងម្ដាយនិងកូនចាសហើយមុខមាត់ក៏របស់នាងគឺពិតជាគួរឲ្យខ្នាញ់ខ្លាំងណាស់ចាសហើយសម្រាប់ព័ត៌មានខ្លីមួយនេះដែរគឺបានឈានដល់ទីវិញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប